ត្រៀមត្រៀមត្រៀមប្រុងប្រយប្រកួត Ganzberg នេះជាស្ដីគុណខ្មែរគុំមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1 បាទទឹកទី1មិត្តភាពកម្ពុជាអ៊ីរ៉ង់បាទអ៊ីសាបាទកីឡាករអ៊ីរ៉ង់ឡុងអាឆើតទាត់ជើងក្រោមមួយរបស់អាឆើតអវាយឆ្វេងថែមស្ដាំរបស់អ៊ីសាអាឆើតកាប់ជើងក្រោមមួយទៀតរបស់ឡុងអាឆើតអ៊ីសាទាត់ជើងក្រោមសងស្ដាំ បាទយុទ្ធវាយឆ្វេងថែមស្ដាំរបស់អ៊ីសាអាឆើតទាត់ឆ្វេងទាត់ជើងក្រោមរបស់អាឆើតធាក់មួយនេះមកបាត់ជើងអរិយពីអ៊ីសាកាត់មកកែងរបស់ឡុងអាឆើតអាឆើតទាត់ជើងក្រោមមួយទៀតអចាំចេញអីទៀតដើមទឹកវាយឆ្វេងអូយយបាទអាឆើត ដល់ទៅទៀតអអេសាទាញមកចូលដៃស្ដាំរបស់អេសាអអាចារ្យជាឆ្វេងអេសាទះបានឆ្វេងម្ដាយទាត់ជើងក្រោមបាទវាឡុងអាចារ្យវាយឆ្វេងស្ដាំរបស់អេសាទាត់ស្ដាំបាទវាឡុងអាចារ្យអេសាញ៉ែបាទកន្លងក៏រកញ៉ែមួយទៀត អអអាឆើតអាឆើតអត់ទាន់ចេញអាវុធទេអាឆើតយ៉ាក់សងចូលវាយបានពីរដៃរបស់អ៊ីសាទាត់ឆ្វេងរបស់ឡុងអាឆើតអាឆើតអត់ទៅទៀតហើយទាត់ឆ្វេងទៀតរបស់ឡុងអាឆើតវាយស្នាមថែមឆ្វេងរបស់អ៊ីសាកែងរបស់អាឆើតបាទអ៊ីសាបិទជាប់អាឆើតតាមអត់ចេញកែងរួចបាទអ៊ីសាធាក់តែឆ្វេងចូលស្នាមថែមឆ្វេងរបស់អ៊ីសាចូលស្នាមឆ្វេងទៀតរបស់អ៊ីសាកែងរបស់លោកអាឆើតចាប់ចាក់ជង្គង់របស់លោកអាឆើតជង្គង់លោកអាឆើតលោកអញ្ញាកដាលម៉ាក់សមឿនញែកបំបែកអ្នកមួយពីអ៊ីសាវាយពួតទឹកម្ដាយទៀតអូយយកែងរបស់អ៊ីសាទាត់ជើងក្រោមរបស់អាឆើតកែងរបស់អាឆើតជង្គង់របស់អាឆើតលោកអញ្ញាកដាលម៉ាក់សមឿនបំបែកអធាក់មួយទៀតពីអ៊ីសាទាត់ជើងក្រោមពីឡុងអាឆើតវាយស្នាមថែមឆ្វេងទៀតពីរដៃពីអ៊ីសាចូលឆ្វេងទៀតពីអ៊ីសាម្ដាយទៀតទាត់ស្នាមរបស់អាឆើតចប់ អ៊ីរ៉ង់ទឹកទី2 round 2 បាទទឹកទី2មិត្តភាពកម្ពុជារងអទាត់ជើងក្រោមអាចារ្យទាត់សងវិញទាត់អូអាចារ្យទាត់បាទអេសាវ៉ៃបាទញាក់ឆ្វេងរបស់អាចារ្យចារ្យទាត់ស្ដាំអេសាវ៉ៃឆ្វេងកាប់កែងរបស់ឡុងអាចារ្យកាច់ចាក់អបមកជង្គង់របស់ឡុងអាចារ្យបាទអាចារ្យដើរចូលទៀតទាត់ជើងក្រោមមួយពីឡុងអាចារ្យខាងក្នុងបាទធាក់ចេញបាទពីអាយ៉ាទៅទៀតហើយអាចារ្យអាចារ្យទាត់ស្ដាំទៀតអញាក់ពីអ៊ីសាទាត់ជើងក្រោមទៀតពីអាចារ្យអាចារ្យអូសជើងទៅទៀតហើយជង្គង់របស់អាចារ្យជង្គង់អ៊ីសាជង្គង់អាចារ្យបាទលោកអញ្ញាកដាម៉ាក់សមឿនញែកបំបែកបាទអទៅទៀតអាចារ្យទាត់ស្វេងអ៊ីសាវាយឆ្វេងសងវិញចូលឆ្វេងថែមស្ដាំទៀតរបស់អ៊ីសាវាយស្ដាំរបស់អ៊ីសាកែងរបស់អាចារ្យទាត់ស្ដាំរបស់អាចារ្យអាចារ្យទាត់ជើងក្រោមមួយទៀតអវាយស្ដាំថែមឆ្វេងរបស់អ៊ីសាកែងរបស់អាចារ្យឆ្វេងទាត់ស្ដាំរបស់អាចារ្យចាប់ជាប់ហើយអត់ចេញរួចទេលោកអញ្ញាកដាចូលញែកទាន់ធាក់ឆ្វេង បាទពីអេសាអត់ទាត់ជើងក្រោមរបស់អាឆើតអាឆើតញាក់កែងរបស់អាឆើតជើងគង់អាឆើតជើងគង់អាឆើតជើងគង់អាឆើតអាឆើតអាមេអាវុធអកកែងឆ្វេងទាត់ឆ្វេងរបស់អាឆើតវាយស្ដាំរបស់អេសាអាយ៉ាឆាបកែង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 របស់អាឆើតជើងគង់អាឆើតជើងគង់អាឆើតជើងគង់អេសាជើងគង់អាឆើតជើងគង់អាឆើតលោកអាយកដាបាក់ស្មឿនបបៃតដើមមកទៀតបាទតើហើយទាត់មកជើងពីអេសាអាយ៉ា 3ជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់មិត្តភាពកម្ពុជាអ៊ីរ៉ង់ទាត់ជើងក្រោមពីអាឆើតអទាត់ឆ្វេងពីអាឆើតអាឆើតកាប់ជើងក្រោមស្នាមរបស់អាឆើតវាយស្នាមសងពីអ៊ីសាអាឆើតទាត់កាត់ទៅទៀតហើយទាត់ជើងក្រោមបាទពីអាឆើតទៀតបាទកាប់គូរជួយមេឃទាត់ជើងសងវិញពីអ៊ីសាចាប់កាច់ជើងគងរបស់អាឆើតជើងគងអ៊ីសាបាទលោកកញ្ញាកដាមបាក់ស្មឿនបបៃវាយស្ដាមពីអាឆើតស្ដាំសងវិញរបស់អេសាទាត់ចូលមកខាងឆ្វេងស្អាតពីអាឆើតប៉ះបាំងបាទអត់បាំងនឹងកញ្ចឹងក៏ភ្លឹបអត់ទាត់ឆ្វេងទៀតអ៊ីសាវាយលើចូលបាត់ហើយ អង្គសសុំសម្រួល2នាទី បាទភ្លឹបមកលោកអញ្ញាកដាលស្រែកថា stop អូបាទស្រែកសំឡេងលឺល្អបាទសំឡេងលោកអញ្ញាកដាលវិញឡើងឆ្វាចបាទដូចអ្នកច្រៀងអាជីពចឹងណាបាទនេះទាត់ជើងក្រោមបាទនេះបងប្អូនយើងថាសង្ស័យលោកអញ្ញាកដាលធ្លាប់ច្រៀងក្រៅអូខេបានចិត្តសំឡេងព្រោះមិញស្រែកឲ្យ stop បាទបងប្អូនយើងគាត់និយាយទេមិញហ៎បាទអេសម្រួលបន្តិចសិនបាទដោយសារតែចូលបាទត្រឡោកការពារបាទអញ្ចឹងលោកអញ្ញាកដាលគាត់ស្រែកលឺអញ្ចឹងកីឡាកររបស់យើងគាត់លឺពេលអញ្ចឹងគាត់អត់ហ៊ានថែមទេបាទអញ្ចឹងតែស្រែកអត់លឺដល់វីវបាទស្រែកតិចតិចអត់បានទេបាទស្រែកតិចតិចលើកីឡាករគាត់វាយពងហឹងទៅជាផងធ្ងន់ បន្តការប្រកួត បាទបន្តការប្រកួតអទាត់ឆ្វេងពីអាឆាតបៃស្ដាំថែវឆ្វេងបីសាទាត់ស្ដាំរបស់អាឆាតកាប់កែងឲ្យទៅឲ្យជុំគុកអាឆាតជុំគុកអាឆាតជុំគុកអាឆាតបាទលោកអាចារ្យកដាលបំបែកហើយអូយយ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 បាទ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 អូខេតោះបាទតាអូបាទអាឆាតថាអត់អីទេបាទសុំទោសគ្រូបាទមិនអត់លឺបាទតោះអត់ទៅទៀតអអាឆាតអាឆាតអាឆាតទៅទៀតហើយចូលឆ្វេងរបស់បាទអេសាជង្គង់ចាប់កាច់មកចាក់ជង្គង់លោកអញ្ញាកដាលបំបីសិនបាទសាផុតចំហរៀងខ្លួនហើយអីយ៉ាអដល់ពេលខឹងគ្នាហើយបាទចុងទឹកទាត់ជើងក្រៅមួយបាទកែងរបស់អាឆាតកាច់កាច់កាច់ចាក់ជង្គង់ឆ្វេងស្ដាំរបស់អាឆើតបាទលោកអញ្ញាកដាលញែកបំបីបាទ39វិនាទីចុងក្រោយអាឆើតតាមមកទៀតអតាមមកទៀតពីអាឆើតអ៊ីសាញាក់ផុតហើយឆក់ឆ្វេងទាត់ឆាក់ក្រាត់របស់អាឆើតសងកែងរបស់អាឆើតសងវិញរបស់អ៊ីសា អាចឆើតដើមមកទៀតទាត់ស្ដាំរបស់អ៊ីសាតលើកមកអើយបាច់ឆាកលេខខ្លួនបាទលោកអញ្ញាកដាលអំបាញ់បាញ់គាត់បាទអត់ទេបាទគាត់រ៉ាប់ជាប់បាទអាចឆើតដោះទង្វៀនបាទពេលខ្លះប្រកួតទូនទេជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមឡុងអាឆើតឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាលោកអាចឆើតដែលទទួលបាននៅជ័យជំនះបាទដោយពិន្ទុបាទលើកីឡាករបាទអេសាបាទជាកីឡាករអេ